ថ្ងៃនេះគឺជាថ្ងៃអាទិត្យ8កើតខ្នាតខែវិសាខឆ្នាំម្សាញ់អឺនៅឆស័កឡោយទេពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី4ខែឧសភាគ្រិស្តសករាជ2025ដែលឧបាសកឧបាសិកាលោកតាលោកយាយលោកអាចារ្យគណៈកម្មការទាំងអស់ដែលបានមកប្រជុំគ្នាក្នុង វត្តពុទ្ធមានបុណ្យដើម្បីធ្វើបន់នមស្ការបរតនត្រ័យគុណកែវទាំង3ហើយយើងសមាធិអប់រំចិត្តចំនួន30នាទីហើយបានសមាទាននៅអឺនិច្ចសិលឧបោសថសិលនិងប្រគិនចង្ហាន់ដល់ព្រះវិខុសង្ឃវត្តពុទ្ធមានបុណ្យនិងតាមរៀងរាល់ថ្ងៃសិលនិងសូមធ្វើបន់នមស្ការបរតនត្រ័យគុណកែវទាំង3នៅក្នុងថ្ងៃ8កើតនេះ នឹងឯមុននឹងធ្វើបទនមស្ការសូមធ្វើការបត់បូជាផ្កាដោយតទៅសូមអនុមោទនីបទបូជាផ្កាថ្វាយបរតនត្រ័យយើងខ្ញុំមានចិត្តត្រេងអរគុណពេង កើតជ្រះថ្លានាំគ្នាបូជាផ្កាថ្វាយត្រៃរតន៍ដោយគោរពយើងខ្ញុំយកការជឿមកក្រងធ្វើពួងមាលីមានពណ៌ផ្សេងផ្សេងគ្នាមកបូជាដល់ព្រះពុទ្ធព្រះធម៌និងព្រះសង្ឃប្រសើរអង្គសិលបរិសុទ្ធត្រៃរតន៍នេះពួផុតហើយជាមកុដលោកទាំងបីយើងខ្ញុំទាំងអស់គ្នាតែកំព្រាទាំងប្រុសស្រីក្រន់ប្រាំងក្នុងលោកីប្រតស្វាមីប្រតភាំងរាតែងជួបនឹងជឿចាប់នឹងកើតស្លាប់ជាធម្មតាមានទុកដឹងក្តីហើយផ្សាររកអ្នកណាជួយពុំបានទេជាងខ្ញុំបូជាពួងមាលីល្អពុំបានត្រៃរតន៍ទាំងបីខានឲ្យខ្ញុំបានផុនទុកខាផុតចាំងផុនឈឺចាប់នឹងកើតស្លាប់ជាធម្មតាមានក្តីទុកក្តៅផ្សាររកអ្នកណាជួយពុំបានទេជាងខ្ញុំបូជាពួងមាលីល្អ ល្អភូមិបានត្រៃរតន៍ទាំងបីឋានឲ្យខ្ញុំបានផុតទុក្ខាផុតចាំងផុតឈឺចាប់នឹងកើតស្លាប់ជាធម្មតាឲ្យខ្ញុំបានសុខខាឆ្លងដល់ត្រើយមហានិព្វានពីងពលបងប្រាថ្នាធ្វើសញ្ចាប្រណេធានសូមមគ្គផលនិព្វានឲ្យខ្ញុំបានប្រាកដឡងសូមអនុមោទនាជួយចា៎ មេតិវតុបាតិ សង្ខារេពន្ទាំងធម្មំសង្ឃំអភិពោចយាមិមេតាបេតាតិគុណវន្តានញ្ចមៃហញ្ចតិការន្តាអន្តាយៈហេតាយៈសុខាយំ ព្រះករុណា សូមបូជាចំពោះនៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយមានទាននិងទូជាដើមនេះដើម្បីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដល់អ្នកដ៏មានគុណទាំងឡាយមានមេត្តាបិតាជាដើមផងដល់ខ្ញុំព្រះករុណាផងអង្ការជាអង្វែងទៅលោក នមោតស្សៈភគវៈតោ អរហតោសម្មាសម្ពុទ្ធាសនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធាស រិកេរិយា នមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រហែលព្រះអង្គឡើយ យោសន្និសនោ វរពុទ្ធិមូលេវិរੰសសេនំមហតੰវិជ័យយោសម្ពុទ្ធិមេភេអនន្តញាណោលោកន្តមោតាំបនមាមិពុទ្ធាំព្រះសម្មាសម្ពុទ្ធអង្គឯណាទ្រង់គុណចម្រើននៅព្រះអាណាបានសតិកម្មដ្ឋានលើរតនបាលលំក្រោមលោកពោធិព្រឹងដ៏ប្រសើរបានចាញ់នៅវិរិយធិរាជព្រមទាំងសេនាដ៏ច្រើនហើយទ្រង់ត្រាស់ដឹងនៅសម្មាសម្ពោធិញ្ញាណមានប្រាជ្ញារកទីបំផុតគ្មាន ព្រះអង្គប្រសើរជាងសត្វលោកខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធអង្គនោះដោយគោរព យេចពុទ្ធា អតីតាចយេចពុន្ធាអនាគតាបញ្ចោបណ្ណាចយេពុន្ធាអហង្វន្ធាវិសម្បទាព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាស់ជាព្រះពុទ្ធនិព្វានកន្លងទៅហើយនៃព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលនឹងបានត្រាស់ជាព្រះពុទ្ធក្នុងកាលខាងមុខនៃព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាស់ជាព្រះពុទ្ធក្នុងព្រតកាលនេះស្រីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយនោះគ្រប់កាលទាំងពួង មហិមេបរណងអញ្ញង វន្តបតិជាទីបន្ទីរលឹកនៃខ្ញុំព្រះករុណាមិនមានឡើយពុទ្ធោមេសារណងវរងមានតែព្រះពុទ្ធជាម្ចាស់ជាទីបន្ទីរលឹកដ៏ប្រសើររបស់ខ្ញុំព្រះករុណាអេតេនសញ្ចវាយេនហោតុមេជយមង្គលំសូមសិរីសួស្តីជយមង្គលចូលមានដល់ខ្ញុំព្រះករុណាដោយកិរិយាពលនៅពាសញ្ញនីអត្តមង្គេនវន្ទេហំបាតបង្សង្វរតមង្គខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅអង្គទូលាព្រះបាទនៃព្រះសម្មាសម្ពុទ្ធដ៏ប្រសើរគង់ពួរដោយអរិយមគ្គដ៏ឧត្តមគឺត្បូងពុទ្ធេយោខិតោទោសោទងឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យព្រះប្រត់ឲ្យក្នុងព្រះពុទ្ធជាម្ចាស់ពុទ្ធោធម្មតតាំងមហាសូមព្រះពុទ្ធជាម្ចាស់អត់នៅទោនោះដល់ខ្ញុំព្រះករុណា អហង្គការី យបថោចនិនាងមោខំបវេសាយឧជុចមង្គោធម្មោអញ្ញសន្តិករោបណៃតោនៃញានិតោតាំងបណមាវិធម្មំប្រសិនធម្មឯណាជាធម៌ប្រកបដោយ8ប្រការជាកន្លងដំណើរនៃព្រះអរិយបុគ្គលជាម្ចាស់ជាផ្លូវដ៏ត្រង់ក្នុងកិរិយាញ៉ាំយន្តដែលប្រាថ្នានៅព្រះនិព្វានឲ្យចូលទៅកាន់ព្រះនិព្វានបានព្រះធម៌នេះជាធម៌ធ្វើឲ្យប្រជារងាប់បងនៅភ្លើងទុកភ្លើងតែលែងជាធម៌ដ៏ឧត្តមជាគុណញ៉ាំសត្វឲ្យចេញចាសង្សារទុក្ខខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសង្ឃធម៌នោះដោយគោរព យេចធម្មា ន្លងទៅហើយព្រៃព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងហ៊ានមកក្នុងកាលខាងមុខព្រៃព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធទ្រង់ប្រដាស្ថានទុកក្នុងកាលសពថ្ងៃនេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធម៌ទាំងឡាយនោះគ្រប់កាលទាំងពួង អដ្ឋិមេបរណងអញ្ញង វន្តរតិជាទីពន្ទីរលឹកនៃខ្ញុំព្រះករុណាមិនមានឡើយធម្មោមេសារណងបរំមានតែព្រះធម៌ជាម្ចាស់ជាទីពន្ទីរលឹកដ៏ប្រសើររបស់ខ្ញុំព្រះករុណាអេតេនសញ្ញវាយេនហោតុមេជយមង្គលាំងសូមសិរីសួស្តីជយមង្គលចូលមានដល់ខ្ញុំព្រះករុណាដោយកិរិយាពលនៅពាក្យសញ្ញនីអន្តមង្កេនវន្ទេហង្ធម្មញ្ចតុវិទ្យាវរំខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅព្រះធម៌ដ៏ប្រសើរមានពីរប្រការគឺព្រះបរិយន្តិធម៌និងព្រះនិព្វានលោកន្តរធម៌ដោយអវយវៈដ៏ឧត្តមគឺត្បូងធម្មេយោអរិតោទោសោទោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យព្រះប្រត់ហើយក្នុងព្រះធម៌ជាម្ចាស់ធម្មោកម្មតុតាំងមមាំសូមព្រះធម៌ជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណា សង្ឃោសទ្ធោ វរៈខេណៃយោសន្តិនទ្រិយោសម្ពមលំបហៃណោពុេហេនេេហេសមន្តិបន្តោអនាសវោតាំបនមាវិសង្ឃាំព្រះអរិយសង្ឃឯណាបរិសុទ្ធវិសេសជាទាំងខេណៃយបុគ្គលដ៏ប្រសើរមានអន្ទ្រីរមាត់ហើយមានមន្ទិលគឺរាគាតិកិលេសទាំងពួងបន្សានអងហើយជាព្រះសង្ឃដល់ហើយនៅកិរិយាសម្រាប់ដោយគុណទាំងឡាយដ៏ច្រើនជាព្រះសង្ឃមានអាសវៈធម៌មិនមានគឺថាជាព្រះខៃណាស្រោបខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះអរិយសង្ឃនោះដោយគោរព យេចសង្ឃា អតីតាចយេចសង្ឃាអនាគតាបញ្ចុបណ្ណាចយេសង្ឃាអហង្វន្ទាវិសម្បទាព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមគ្គនិងផលកន្លងទៅហើយដីព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃនឹងបានសម្រេចមគ្គនិងផលក្នុងកាលខាងមុខដីព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមគ្គនិងផលក្នុងកាលជាបញ្ចុប្បន្ននេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសង្ឃទាំងឡាយនោះគ្រប់កាលទាំងពួង អដ្ឋិមេបរណងអញ្ញង វត្ថុរតិជាទីពន្ទីរលឹកនៃខ្ញុំព្រះករុណាមិនមានឡើយសង្ឃោមេស ដ៏ប្រសើររបស់ខ្ញុំព្រះករុណាអេតេនសញ្ចវញ្ចេនហោតុមេជយមង្គលាំងសូមសិរីសួស្តីជយមង្គលចូលមានដល់ខ្ញុំព្រះករុណាដោយកិរិយាពោលនៅពាក្យសញ្ចនិអន្តមង្គេនវន្ទេហង្សង្ឃញ្ចតុវិធោតមង្គខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅព្រះសង្ឃដ៏ប្រសើរមានពីរប្រការគឺសមតិសង្ឃនិងអរិយសង្ឃដោយអវយវៈដ៏អត់បានគឺត្បូងសង្ឃេយោភនិតោទោសោទោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះសង្ឃជាម្ចាស់សង្ឃោខមតតាំងមមង្គសូមព្រះសង្ឃជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណា និយោបបតោដី ហេបេអង្វមយ៉ាងកាលੰកវន្តោអតិតុងការានិទេទាំងព្រះតោលោកហេតាយតិថោនមោមហាការណិកាសតាសំព្រះពុទ្ធជាទីពឹងជាពុំនឹងសពសន្តាព្រះអង្គប្រាថ្នាធ្វើកសាងអកាយុរដោយតកម្មបាចកនីហុកិនគូបានប្រាជ្ញាសព្វញុរាជាគ្រូលើពងបានធ្វើកម្មជាកំរសនិកត្រាពុំបានតោយ៉ាងលោកបានប្រានព្រោះប្រយោជន៍ក៏សំសានខ្ញុំសូមអសេរសាចិត្តប្រាថ្នាបង្គំវត្តព្រះពុទ្ធការាសនុជាទីទុំសំកាអសម្ពុទ្ធទាំងពុទ្ធនិសេមិតាំយ៉ាងចវិចវៈចតជីវលោកោនមោអវេជាតិកលេសជាលាងវិនទាំងសេណោធម្មវរាំសតាសង្សំតែចាត់ស្លំបងព្រោះចំណងកម្មជាពលឲ្យវិលវិលអន្តរក្នុងភពតូចក្នុងភពធំហេតុតែមិនដឹងធម៌ជាចាំអសាសុខធំគឺព្រះពុទ្ធសាសនចិត្តខ្ញុំសូមអ្នកមាសការនៅធម៌ប្រពៃពិតវិស័យសុទ្ធនោះឯងណាកាត់បងនៅអវិជ្ជាគឺបន្តានកិលេសកោទុនេយោសីលសមាធិបញ្ញាវិមុតតិញាណបពុទ្ធិហយន្តោខេតញ្ចញាណំកុសលតិកានំតមរិយសង្ឃំសិរសានមាមិព្រះសង្ឃអង្គសាវៈយសរៈសតិយងកដោយគុណសលត្រង់គឺសមាធិបញ្ញានិងវិមុតតិមានកិលេសមានក្នុងណាមាជាបញ្ញកេតាជនត្រូវការជាកុសលខ្ញុំសូមអត់សេរស័យដល់ព្រះរិយមង្គលជាបុណ្យព្រះទូសពលជាមង្គលដល់សង្សានអេងចេវមៃចន្ទនមាសន័យយ៉ាងនមាសមានោរតនន្តយ៉ាងយ៉ាងបញ្ញវិសន្ទាំងវិហរੰបលੰតន្តសានុភាវេនហតន្តរាយោខ្ញុំសូមនមស្ការលើកថាអសេរស័យបង្គំគុណទាំងបីពលលោក អង្គបញ្ញរាសីមានសុវណ្ណសានគំមានមួដោយគុណនមស្ការត្រៃរតនាប្រសើរគួរសូមអានិសង្ឃនុកតថានភារ សតិដោពុទ្ធា នុសតិរលឹករឿយរឿយចំពោះគុណព្រះពុទ្ធធម្មានុសតិរលឹករឿយរឿយចំពោះគុណព្រះធម៌សង្ឃានុសតិរលឹករឿយរឿយចំពោះគុណព្រះសង្ឃសរីលានុសតិរលឹករឿយរឿយចំពោះសិលរបស់ខ្លួនចាគានុសតិរលឹករឿយរឿយចំពោះទានដែលខ្លួនបានបរិច្ចាគហើយទេវានុសតិរលឹករឿយរឿយចំពោះគុណធម៌ដែលធ្វើឲ្យបុគ្គលបានកើតជាទេវតាមរណានុសតិរលឹករឿយរឿយចំពោះសេចក្តីស្លាប់កាយហតាសតិរលឹករឿយរឿយចំពោះកាយឲ្យឃើញថាមិនថាមិនល្អអនាបានុសតិរលឹករឿយរឿយចំពោះខ្យល់ដកដង្ហើមដែលដកចេញដកចូលឧបសមានុសតិរលឹករឿយរឿយចំពោះធម៌ជាទីស្មោះប្រមត់គឺព្រះនិព្វានព្រំវិហារធម៌ពួនមេត្តាការៈអានចំពោះមនុស្សសត្វទាំងអស់ករណាសេចក្តីអាណិតអាសូរចំពោះមនុស្សសត្វដែលមានវិបត្តិមុទិតាសេចក្តីត្រេកអរចំពោះមនុស្សសត្វដែលមានសម្បត្តិមានសេចក្តីសុខឧបេក្ខាការតាំងចិត្តជាបណ្ដាចំពោះមនុស្សសត្វទាំងអស់ត្រៃលក្ខណ៍ធម៌នាមរូបាំងអនិច្ចំរូបមិនទៀងនាមរូបាំងទុក្ខំរូបជាទុក្ខនាមរូបាំងអនត្តារូបមិនមែនជារបស់ខ្លួនអាខង្គិកមៈ8សម្មាទិដ្ឋិប្រាជ្ញាយល់ឃើញត្រូវសម្មាសង្កប្បោសេចក្តីត្រេរិត្រូវសម្មាវាចាសំដីត្រូវសម្មាកម្មន្តោការងារត្រូវសម្មាអាជីវោកិរិយាចិញ្ចឹមជីវិតត្រូវសម្មាវិយាមោជាយាមត្រូវសម្មាសតិសេចក្តីរលឹកត្រូវសម្មាសមាធិកិរិយាបន្តចិនក្រោយនឹងត្រូវសតិប្បដ្ឋានពួនកាយានុបាសនាសតិប្បដ្ឋានាតាំងស្មារតីពិចារណារូបកាយវេទនានុបាសនាសតិប្បដ្ឋានាតាំងស្មារតីពិចារណាវេទនាចិត្តតានុបាសនាសតិប្បដ្ឋានាតាំងស្មារតីពិចារណាចិត្តធម្មានុបាសនាសតិប្បដ្ឋានាតាំងស្មារតីពិចារណាធម៌ អដ្ឋង្គមៈទាំង8ប្រការអដ្ឋង្គមៈ ទាំង8ជាផ្លូវព្រះអរិយទាំងឡាយដំណើរដល់ល្អតែនាំកាយទៅកាន់ប្រឡាយព្រះនិព្វានសម្មាទិដ្ឋិគឺត្រូវស្រេចគឺព្រះអរិយសច្ចទាំង4មានឃើញមែនឃើញពិតព្រះនិព្វានឃើញសុខសង្វៀនតោទុក្ខារិអង្គសម្មាសង្កបោនេះតំរែកហើយប្រេះក្រងឧស្សារារុញទុញអស់ក្តីប្រាថ្នាចិន្តាចង់ជាចាកម្មគុណសម្មាវាចាពោលពាក្យពិនសុចរិតមិនគោលមុំសាសុនមិនសោមិនជាជាពាក្យធន ទានាជាគុណថ្លៃចរចាសម្មាមន្តោធ្វើការត្រូវជាផ្លូវមេគុណមិនប្រាថ្នា មិនលោភមិនលួចទ្រព្យណណាបាណាជាមិនសំ លាប់សត្វ សម្មាអាជីវោកាន់សុចរិតចិញ្ចឹមជីវិតកិនប្រយ័ត្នមិនលក់មិនជួយមនុស្សនិងសត្វបំបត្តិបំនួយ5 ប្រការ សម្មាវិយាមកជាយាមនៅធ្វើត្រូវមិនឲ្យធ្លោចប្រាជ្ញាជាយាមរវាងបាំងអកុសលាមិនឲ្យខ្លាំងក្លាកើត ឡើងបាន ជាយាមលះបាបតែមានហើយមិនធ្វើកន្តតោយឲ្យរំខានរំលត់ឲ្យផុតចាកសន្ តា មិនឲ្យកើតមានក្តីវេទនាជាយាមយ៉ាងកុសលដែលមានពិតឲ្យរិនចំរើនច្រើន វេលា សម្មាសតិតាំងសន្ធាភាវនារំលឹកក្នុងរាងកាយបញ្ញាពិចារណានឹករឿយរឿយក្នុងចិត្តកិនព្រួយហើយនឿយ កាយ នៃចាំងទុកខាងទុកក្នុងកាយគ្មានក្លឹមនឹងស្រាយអង្គអនត្តាសម្មាសមាធិធ្វើចិត្តត្រូវហើយធ្វើតាមនៅកម្មឋានាធ្វើទានឲ្យកើតដោយប្រាជ្ញាឲ្យបានឯកតាជាប្រធានរីអង្គផ្លូវអ្នកទាំង8តថាគណប្រៃទុកហើយហើយចូលជន់ប្រុសស្រីកុំ បន្តា ផ្លូវនេះឯងឲ្យកើតជ្រះថ្លាឲ្យចូលទៅកាន់និព្វានបានទូតុងប៉ុន្មានគ្រប់ប្រការឥតមកប៉ះពាល់ដល់ អាត្មា សុខលើទេវតានិងព្រហ្មាចូលអ្នកខំប្រឹងសាងសិលទានឲ្យបានគ្រប់ប្រាណាអ្នក ណា ហើយអ្នកខំធ្វើតាមតថាគតនេះរាល់គ្នាកុំខានឡើយអ្នកកុំប្រហែទ្វេភ្លេងខ្លួនត្រែងជួនពុំបីតុង មានក្បាល មានក្លឹមនឹងស្រ័យទេអ្នកហើយអ្នកកុំខន់តើយនឹងពុំបីវិលកើតវិលស្លាប់គ្រប់គ្រប់ជាតិមិនឃ្លាតពី សោទុកនឹង ភ័យត្រូវខំសន្សំបុណ្យបារមីទើបរួចសេចក្តីទុកនេះបានបើជនណាទេមិនបានគិតនឹងក្លួចគុំនឹងខក ខូចប្រាណ បើមិនរក់គងដេរឆានឲ្យខានមិនបានប្រាកដនង អាសត្ថាចពុមា អាទេវិនិគាមហន្តិកាបញ្ញងោអនុមោតន្តចេរੰរិយ ទសាសនំទេវតាទាំងឡាយឋិតនៅក្រៃដល់អាកាក្រៃឋិតនៅលើផែន ដីដី នាទាំងឡាយមានអន្ទានុភាពត្រានក្រៃចូលអនុមោទនានៅបុណ្យនៃយើងទាំងឡាយចូល រក្សា នៅព្រះពុទ្ធសាសនាឲ្យបានចម្រើនអកាជាយូរអង្វែង ទៅ អាកាសន្ធាចពុមាថាទេវិនិគាមហន្ ទេកា បញ្ញងโนអនុមោតន្តចេរੰរិខន្តុរាជាโนទេវតាទាំងឡាយតិន នៅ ឯដល់អាកាក្តីឋិតនៅលើផែនដីក្តីនាទាំងឡាយមានអន្ទាង នុភាពច្រើន ក្តីចូលអនុមោទនានៅបុណ្យនៃយើងទាំងឡាយចូល រក្សា នៅព្រះបរមក្សត្រទាំងឡាយឲ្យបានចម្រើនអង្ការជាយូរអង្វែង ទៅ អាកាសន្តាចពុមាថាទេវិនិគាម หันติกาปุญญังโนอนุโมตัน ตุจิรัง เรียขันโตเหียตยาวเทวดาทั้งหลายท่านในไอดออากาศใครท่านในเลอ แผ่นใด ใครเนี่ยทั้งหลายเมียนอันเทียนเปียกรานใครโจลอนุโมทเนียในบนในยืง ทั้งหลาย โจรสาในเงียทั้งหลายอ้อยบ้านจอมรานอองกาเจียอยู่องไว้ เติ อากาสันทาจะภูมาทาเตเวียเนียเกียมหัน เตกา ปุญญังโนอนุโมตันโตเจรังเรียขันโตปานินาวเทวดา ทั้งหลาย ทัดในไอโนอากาไกรทัดในเลอภายในไกรเนียแจงลายเมียนอัน เทียนเพีย จรานไกรโจลอนุโมทเนียในบนในยืนแจงลายโจรักษาในสัตว์แจงลายอ้อยบาน จงราน ออกกาเจียอยู่อังไว้เตออากาสันตาจะภูมาตาเทเวียเนียเพียง มหันเตกาปุญญังโน อนุโมตันโตเจรังเรียขันโตโนสเตียเทวนาจังหลายท่านหนึ่งไอโนอากาไกรท่านหนึ่งเลอ ภายใด ไกรเนียจังหลายเมียนอันเทียนเปียบจรานไกรโจรอนุโมทเนียในบนในยืง ทั้งหลาย โจรักษาในยืงจังหลายครบกาจังพวงเอาบานจำรานออก กา เชียอยู่อ่องไว้เตยติสายสันตาเวริยสุขัยหันโตสัมเปปุรันเตมายานุติสายสัน ตาเว เยสุขัยหันโตสัมเปเตเกนายติสายสันตาเวริยสุขัย หัน โตสัมเปเตเกนายานุติสายสันตาเวริย ไขหัน โตสัมเปปัญเชมายติสายสันตาเวริยสุขัยอันโตสัม เป ปัญเชมายานุติสายสันตาเวริยสุขัยอันโตสัมเปอนตรายติสายสัน ตาเว เรียสุขัยอันโตสัมเปอนตรายานุติสายสันตาเวริยสุขัย หัน โตสัมเปเหเทมายติสายสันตาเวริยสุขัยหันโตสัม เป อุปาริมายติสายสันตาเวริยสุขัยหันโตสันจังลายจังพวงได้ทันในขนง ตือบอ ตืออักเนตือแจสันตือเนียรไดตือปายจำตือเปีย ยอม ตืออดดอตือไอสารตือข้างครองตือข้างเลอสงกำเอาเปียนเปียน เนียง เมียนตายใส่ไกรสกสามเปสันตาเวเรียเอาโตสกเกตาเอาโตนันตง หาหัน โตอามเคีย ปานเชียหันโตอาลีเคียหันโตดีเคียยุกาหันโตอาโรเคียหันโตสัมปัน ไทยให้สมัยฉันโตสุขัยอัตตานังปริหารันโตปัวสันจังอทรงกมเอาเมียนเปียน เนี ជា សូមឲ្យបានតែសេចក្តីសុខឲ្យប្រាចាកទុក្ខកុំជាបាតគ្នាកុំមានសេចក្តី ព្រួយចំបាយសូមឲ្យ មានអាយុវែងកុំឲ្យមានរោគសូមឲ្យបានសម្រេចដោយសម្បត្តិទាំងឡាយសូមរក្សានៅខ្លួនឲ្យជា សុខត រៀងទៅតុងខាបត្តាចនិនតុងខាពយបត្តាចនិមពយាសោកម្មបត្តាចនិសោកាហោនតសំពេបេបានិណោសន្នទាំងឡាយទាំងពួងដែលដល់ហើយនៅ សេចក្តីទុំ សូមឲ្យជាសន្បាត់សេចក្តីតុងទៅដែលដល់ហើយនៅភ័យសូមឲ្យជាសន្បាត់ភ័យ ទៅ ដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសន្បាត់សេចក្តីសោកទៅអង តាវាសង្ខេបកាសៈខ្ញុំសូមគោរព យោបណ្ណធម្មានុធម្មាបដិបណ្ណោវិហារតិសាមីចំបដិបណ្ណោអនុធម្មចារិសោតថាគតាំងសង្ការោតិករុការោតិមាននេតិពោ ចេតិប បរ រមា មាយពោជាយបដិបន្តិពោជាយ៉ាងអ្នកឯណាមួយជាអ្នកប្រតិបាននៅធម៌ដ៏សំគួរ ដល់ធម៌ ជាអ្នកប្រតិបានដោយត្រឹមត្រូវជាអ្នកប្រព្រឹត្តតាមធម៌ជាប្រប្រដីអ្នកនោឈ្មោះ ថា ធ្វើសក្ការៈធ្វើសេចក្តីគោរពរាប់អានបូជានៅព្រះតថាគតដោយបដិបន្ តពោជា ជាបូជាដ៏អនដំសពបាបាសអករណੰកុសលសោ បសំ បតិយសច្ចន្តបរិយោតៈបណੰអេតាំងពន្ធានសាសនំទេរិយាមិនធ្វើនៅបាបទាំងពួងទេរិយាបំពេញកុសលកិរិយាធ្វើចិត្តរបស់ខ្លួនឲ្យផូរផង់ទាំងនេះជាពាង ព្រានប្រដៅ នៃ នៃ ព្រះពុទ្ធទាំងឡាយខន្តិបរមង្គតបោតីតង្ខានព្រានំបរមង្គវតន្តិពុទ្ធ ជា នៃបំបតិតោបរូបគាតីសមណោហោតិបរੰវិហេ ทយន្តោ អំណន់គឺសេចក្តីអន់ធន់ជាតបាងធម៌ដ៏អន់ដំព្រះពុទ្ធទាំងឡាយត្រង់ត្រាថាប្រណិមពៀនជាគុណជាន ដ៏អន់ដំ អ្នកបួសដែលបៀតបៀនសត្វដតីសម្លាប់សត្វដតីមិនមែនជាបបចិត្តមិនមែនជាសមណង ឡើយ អនុពវិតោអនុបគាតោបាដិមោខេចសង្ វរោ មតញ្ញុតាចភតាស្មੰបន្តញ្ចសយនាសនំអតិចិន្ទេចអាយុ គោ អេតាំងពន្ធានសាសនំកិរិយាមិនតេទៀលអ្នកដតីមួយកិរិយាមិនបៀត ពៀនអ្នកដតី មួយកិរិយាសង្រួមក្នុងបាដិមោកមួយភាវៈដឹងប្រមាណក្នុងភត្តា ហា មួយទីដេកនិងទីអង្គុយដ៏ស្ងាត់មួយកិរិយាបំពេញ ជាយាម ក្នុងអធិចិត្តមួយទាំងនេះជាពាក្យព្រានប្រដៅនៃព្រះពុទ្ធទាំងឡាយ រណៈគុំបីគឺ ព្រះពុទ្ធមួយព្រះធម៌មួយនិងព្រះសង្ឃមួយអោវាទរបស់ព្រះពុទ្ធបីយ៉ាងគឺសាពបាបាសអករណੰកិរិយាមិនធ្វើនៅបាបទាំងពួងមួយកុសលសោបសម្បទាកិរិយាបំពេញកុសលមួយ សាចិន្តបរិយោតៈបណੰ កិរិយាធ្វើចិត្តរបស់ខ្លួនឲ្យបរិផនមួយអេតាំងពុទ្ធានសាសនំទាំងនេះជាពាក្យព្រានប្រដៅនៃព្រះពុទ្ធទាំងឡាយ សម្បត្តិនៃឧបាសកមាន5យ៉ាងគឺ មួយសទ្ធោហោតេឧបាសកមានសេចក្តីជឿជាក់ច្បាស់ក្នុងគុណបរតនត្រ័យពីរសីលវោហោតេឧបាសកមានសិលបីអ្នកកោតហលមង្គលិកោហោតេឧបាសកប្រកបដោយមង្គលភ្ញាក់ផ្អើល 4កម្មំបច្ចេតិណោមង្គលំឧបាសកប្រកាន់ជឿថាកម្មជាកុសលនិងអកុសលឲ្យផលមិនប្រកាន់ជឿថាមង្គលមានរឹងទាវេលាជាដើមឲ្យផលឡើយ5អ្នកអិតោបធាតៈកេណៃយ៉ាងកវេសតិអិធៈចៈបុព្វការង្ការោតេឧបាសកមិនស្វែងរកតៈកេណៃយបុគ្គលគឺបដិទាហកម្មអ្នកទទួលទានខាងក្រៅព្រះពុទ្ធសាសនាឡើយហើយធ្វើទានតែក្នុងតេខេណៃយបុគ្គលក្នុងព្រះពុទ្ធសាសនានេះឧបាសកណាប្រកបដោយសម្បត្តិ5យ៉ាងនេះហើយឧបាសកនោះឈ្មោះថាឧបាសករតនៈគឺឧបាសកដូចជារតនៈវត្ថុមានកែវជាដើមផងមួថាឧបាសកបុតុងឧបាសកដូចជាការជូកមានពណ៌ក្រហមផងមួថាឧបាសកបុណ្យរិកៈគឺឧបាសកដូចជាការជូកមានពណ៌សជាដើមផង នៃនៃកុសលបា ណាតិបាតៈមានអង្គ5មួយបាណោសត្វមានជីវិតពីរបាណសញ្ញតាសេចក្តីដឹងថាសត្វមានជីវិតបីវគ្គកចិត្តតាំងគិតនឹងសម្លាប់4ឧបកម្មោជាយាមនឹងសម្លាប់5ទេនមរណੰសត្វស្លាប់ដោយជាយាមនំអតនីទានៈមានអង្គ5មួយបរបរកហិតាំងទ្របដែលម្ចាស់គេហួងហែងរក្សាពីរបបរកហិតសញ្ញតាសេចក្តីដឹងថាទ្របដែលម្ចាស់របស់គេហួងហែងរក្សាបីថៃយចិត្តតាំងគិតនឹងលួច4ឧបកម្មោ ជាយាមនឹងលួចតាមទេនហរណੰ លួចបានមកដោយជាយាមនំកាមេសុមច្ឆាចារៈមានអង្គ4មួយអគមនីយដ្ឋានំស្ត្រីដែលមិនគួរនឹងគប់រកគឺស្ត្រីដែលមានគេហួងហែងរក្សាពីតាស្មੰសេវនៈចិត្តតាំងគិតនឹងសែបនៅមេធនធម៌និងស្ត្រីនោះបីឧបកម្មោជាយាមនឹងសែបនៅមេធនធម៌4មគ្គេនមគ្គបដិបាចនំញ៉ាងមគ្គនិងមគ្គឲ្យដល់គ្នាមុសាវាតៈមានអង្គ4មួយអត្តថੰវត្ថុវត្ថុមិនពិតពីរវិសង្វាតនៈចិត្តតាំងគិតនឹងពោលឲ្យខុសបីតាច់ជោវាយាមោជាយាមនឹងពោលឲ្យខុស4បារសៈតតថវិជានំ ញ៉ាំងអ្នកដតីឲ្យដឹងច្បាស់នៅសេចក្តីនោះសូរាមេរយៈមានអង្គ4មួយមជ្ឈនីយវត្ថុវត្ថុជាទីតាំងនៃសេចក្តីស្រវឹងគឺសូរានិងមេរ័យពីបាតុកម្មយតាចិត្តតាំងគិតបំរុងនឹងផឹកបីតាច់ជោវាយាមោជាយាមនឹងផឹកនៅទឹកស្រវឹងនោះ4តាសៈបាណាំងបានផឹកនៅទឹកស្រវឹងនោះហើយកន្លងបំពង់កចូលទៅកាលបើឧបាសកឧបាសិកាប្រព្រឹត្តឲ្យកន្លងនៅសិក្ខាបទណាណាលូតែព្រមដោយអង្គក្នុងសិក្ខាបទនោះនោះទើបបានឈ្មោះថាកន្លងបើមិនទាន់ព្រមដោយអង្គនោះក៏មិនបានឈ្មោះថាកន្លងនៅសិក្ខាបទនោះឡើយ កាយកម្មបីយ៉ាងមួយបាណាតិបាតោកិរិយាសម្លាប់សត្វដោយកាយរបស់ខ្លួនឬប្រើគេឲ្យសម្លាប់ដោយវាចាពីអតនីទានាងកិរិយាលួចលាក់ឆក់ដណ្ដើមទ្រព្យគេដោយកាយរបស់ខ្លួនឬប្រើគេឲ្យលួចលាក់ឆក់ដណ្ដើមដោយវាចាបីកាមេសុមច្ឆាចារោកិរិយាប្រព្រឹត្តខុសក្នុងកាមទាំងឡាយគឺធ្វើនៅមេធនសេវនៈនិងស្ត្រីដែលមានគេហួងហែងរក្សាវជ័យកម្ម4យ៉ាងមួយមុសាវាទោកិរិយាពោលនៅពាក្យកុហកពីបេសុណាវាចាកិរិយាពោលនៅពាក្យញុះញង់សោកជាតិបំបែកបំបាក់អ្នកដតីបីផារោសាវាចាកិរិយាពោលនៅពាក្យអាក្រក់មានពាក្យត្រគួបោះបោកជេរប្រតិចអ្នកដតីជាដើម4សម្ផបាលាបោកិរិយាពោលនៅពាក្យរយរាយឥតប្រយោជន៍មនោកម្មបីយ៉ាងមួយអភិជាចិត្តសម្រឹងរំបីចំពោះទ្រព្យរបស់អ្នកដតីដោយគិនបំរុងនឹងឲ្យបានមកជាទ្រព្យរបស់ខ្លួនពីជាបាតោចិត្តចងគំនុំគុំគួនគឺបងនឹងឲ្យអ្នកដតីដល់នៅសេចក្តីវិនាសបីមិច្ឆាទិដ្ឋិគំនិតយល់ខុសឲ្យប្រកាន់ឡើងថាជាត្រូវ មកទូត្រៃគ្នាអច្ចយោណោវន្តេ អាចកមាយថាភាលេយថាមុលហេយថាអកុសលេយេមយ៉ាងអន្តេកាយេនវិវិចាយវិមនសាវិភកវតោពុទ្ធាសវិធម្មសវិសង្ឃសវិ អាគារវំអករមហាទេសង្ណោពន្ទេភកវិអច្ចយ៉ាងអច្ចយតោបដកនហតោអាយតំសង្វរាយៈបបិនព្រះដ៏មានព្រះភិយដ៏ចម្រើនតោកំហោដែលប្រព្រឹត្តកន្លងក្រមសន្តបហើយនៅខ្ញុំព្រះករុណាទាំងឡាយតាមដោយខ្ញុំព្រះករុណាទាំងឡាយជាមនុស្សងំក្លៅជាមនុស្សគង្វេងជាមនុស្សមិនជ្រាបបិទ្ធព្រះដ៏មានព្រះភិយដ៏ចម្រើន ក្រែងខ្ញុំព្រះករុណាទាំងឡាយបានធ្វើឲ្យនៅសេចក្តីល្មើសមិនគោរពដល់ព្រះពុទ្ធជាម្ចាស់ក្តីដល់ព្រះធម៌ក្តីដល់ព្រះសង្ឃក្តីដោយកាយក្តីដោយវាចាក្តីដោយចិត្តក្តីបបិនព្រះដ៏មានព្រះភិយដ៏ចម្រើន សូមព្រះដ៏មានព្រះភិយអត់នៅទោសកំហុសនោះដល់ខ្ញុំព្រះករុណាទាំងឡាយព្រោះអំពើនៃទោសនោះជាសេចក្តីខុសពិតដើម្បីនឹងបានសង្រួមគឺថានឹងប្រព្រឹត្តឲ្យអតទៅខាងមុខនោះអង โมตนี សាធុសាធុសាធុបទនមស្ការក្នុងថ្ងៃ8កើតនេះសូមបញ្ចប់តែប៉ុណ្ណេះសូមអនុមោទនា។